ជារៀបសួរដល់ពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម TikTok ថ្ងៃនេះខ្ញុំទីប្រឹក្សាត្រាក់ទ័រមកធ្វើការឆ្លើយតប comment របស់បងប្អូនផងម្នាក់ដែលក៏សួរថាតើត្រាក់ទ័រចនឌីកម្លាំង65សេះនិងកម្លាំង75សេះមួយណាហើយជាងបាទអញ្ចឹងសូមឆ្លើយតបទៅបងប្អូនវិញថាតើទៅទៅនឹងកម្លាំង65សេះយើងវាបើធៀបទៅ65សេះហើយនឹង75សេះវាទូជាងគ្នា10សេះហើយបាទអញ្ចឹងបើថាយើងទៅធ្វើការងារដីចំការដីឈូសឆាយបាទដីរុញអញ្ចឹងចន់ឌី75សេះប្រកបជាកម្លាំងខ្លាំងជាងហើយបាទមួយវិញទៀតបើថាយើងត្រូវការកម្លាំងដែលខ្លាំងអញ្ចឹង75សេះប្រកបជាខ្លាំងជាងហើយបាទហើយកម្រិតនៃការស៊ីប្រេងកម្លាំងធំក៏ជាវាស៊ីប្រេងខ្លាំងជាងខ្លាំងតិចតូចដែរបាទអញ្ចឹងមកធៀបជាមួយនឹងការងារស្រាលស្រាលបាទការងារសម្រាប់ចប់ស្រែបាទអញ្ចឹងពួកបាយបងប្អូនជ្រើសរើសយក65សេះទៅក៏ជាមិនខុសទេបាទព្រោះយើងធ្វើការងារដែលល្មមសំល្មមសំនឹងកម្លាំងរបស់ត្រាក់ទ័របាទ65សេះអញ្ចឹងសរុបមកវិញតើទោះទៅនឹង75សេះ65សេះវាមិនអាស្រ័យថាមួយណាខ្លាំងជាងមួយណាល្អជាងទេអាស្រ័យទៅលើប្រភេទការងារបាទអាស្រ័យទៅលើប្រភេទតម្រូវការរបស់អតិថិជនដែលគាត់ត្រូវការមួយណាជាងហើយការងារគាត់វាសមស្របជាមួយនឹងប្រភេទត្រាក់ទ័រប្រមាណសេះបាទអញ្ចឹងអរគុណច្រើនបើវីដេអូនេះឆ្លើយតបជាមួយនឹងចំណល់របស់ខ្ញុំប្រុសសូមខមមិននៅខាងក្រោមបាទឬក៏បងប្អូនផ្សេងមានយោបល់ឬក៏មានចំណល់ផ្សេងទៅនឹងទៀតសូមខមមិននៅអបខមមិនក្រោមបាទសូមអរគុណសូមជម្រាបលា